ត <rium> ស <asure> ្រកិច្ចចំជតិមិត្តរៃក្នុងនាមជាជាណាចក្រអាស៊ានន <steamy> ិងកិច្ចប្រជុំអន្តរជាតិផ្សេងៗលោកបុយគៀបនលើកឡើងថារដ្ឋមន្ត្រីថ្មីកម្ពុជាឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតអាចនឹងធ្វើដំណើរទៅលើកដំបងទៅកាន់ប្រទេសឥណ្ឌូនេស៊ីបន្ទាប់មកទៅចិននៅក្រៅពេលដែរប្រទេសចិនជាប្រទេសដំបងដែលបានមកបំពេញទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសកម្ពុជានៅក្រៅពេលដែលកម្ពុជាមានការប្រកាសពីឋានៈនិក្ននំបន្តវិនថ្មីនោះ ការបង្កពេញតស្សនៈកិច្ចផ្លូការរបស់នាយរដ្ឋមន្ត្រីថ្មីនៅកម្ពុជានៅប្រទេសណាមួយនោះក៏កំពុងស្ថិតនៅក្នុងការតាមដានរបស់មជ្ឈដ្ឋានជាតិនិងអន្តរជាតិផងដែរនៅក្នុងនាមជាអ្នកជំនាញអាស៊ាននិងកិច្ចប្រជុំអន្តរជាតិផ្សេងៗលោកពុយគីបានបានដឹងថាបើយោងតាមកម្មវិធីប្រជុំធំៗទាំងក្នុងដំណណ្បានអន្តរជាតិនាយរដ្ឋមន្ត្រីថ្មីកម្ពុជាអាយ៉ដាំបណ្ឌិតហ៊ុនម៉ាណែត លោកនឹងត្រូវទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសឥណ្ឌូនេស៊ីដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី4ដល់ថ្ងៃទី7ខែកញ្ញាខាងមុខនេះហើយក៏នឹងអាចទៅចូលរួមពិព័រណ៍អាស៊ានជិននៅប៉េកាំងដាខែកញ្ញាខាងមុខហើយក៏អាចបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសជិននេះពេនោះផងក៏ថាបាន ស so ព្វមិនចាំបាច់ដែលថាកិច្ចប្រជុំកំពូលអាស៊ានដែលនឹងធ្វើឡើងនៅតាមខេត្តកញ្ញាខាងមុខក្រៅពីបណ្ដាមេដឹកនាំអាស៊ានទាំង10ក្នុងនោះក៏មានមេដឹកនាំដៃគូអាស៊ានចំនួន8ប្រទេសផ្សេងទៀតដូចជាអាមេរិកចិនឥណ្ឌារុស្ស៊ី ជប៉ុនកូរ៉េខាងត្បូងញូហ្សេឡង់និងអូស្ត្រាលីគណៈរដ្ឋចិនបានអញ្ជើញអាយដាមកតេតេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតទៅចូលរួមនៅក្នុងពាក្យពណ៌ចិនអាស៊ាននៅពាកកណ្ដាលខែកញ្ញាខាងមុខនេះនឹងត្រូវបានគេរំពឹងថាអាចភ្ជាប់ជាមួយដំណាទស្សនកិច្ចផ្លូវការនៅក្នុងពេលនោះតែម្ដងអ្វីដែលអ្នកគ្រប់គ្នាកំពុងតែតាមដានហ្នឹងគឺពាក់ព័ន្ធទៅនឹងអនាគតនាយករដ្ឋមន្ត្រីថ្មីហ្នឹងគឺជួបជាមួយអ្នកណាគេមុនគេហើយឥឡូវយើងឃើញហិញគឺជួបជាមួយចិនមុនគេដែលមកបំពេញទស្សនកិច្ចនៅប្រទេសកម្ព មកតែឯតើថការក្រោយពេលដែលអឺនយោបាយរដ្ឋមន្ត្រីថ្មីឡើងកំណត់ណៃគាត់នឹងទៅបំពេញទស្សនកិច្ចនៅទីណាវិញបន្តែបើតាមជំនួបជាមួយនឹងលោកវ៉ាងជីយើងឃើញថាលោកវ៉ាងជីបានអញ្ជើញអឺឯកឧត្តមហ៊ុនម៉ាណែតទៅកម្មវិធីចំនួន2នៅក្នុងពាកដាខែ9 1ពាកដាខែ11ប្រពន្ធទៅនឹងពិពពរពាណិជ្ជកម្មអាស៊ានចិនហើយនឹងអឺគោលនយោបាយខ្សែក្បាត់នឹងផ្លូវអញ្ចឹងតែតើ អតិអាចដែលថាអៃដាមមណ្ឌិតហ៊ុនម៉ាណែតនឹងទៅបំពេញទស្សនកិច្ចនៅប្រទេសចិនមុនគេសម្រាប់អនុត្តដំបងរបស់លោកយ៉ាខ្ញុំមើលតម្រងនេះគឺឃើញច្បាស់ប្រហែលខែមុនខ្ញុំបានធ្វើបទកថានៅសាកលវិទ្យាល័យមួយក្នុងទីក្រុងភ្នំពេញហើយបានលើកអំពីប្រធានប័ត្រនេះឲ្យមានសំណួរចាល់សូថាតាអាដាមហ៊ុនម៉ាណែត ពេលដែលលោកឡាងការដំណ្នៃជិនយុរ៉មត្រីនេះនឹងទៅធ្វើទស្សនកិច្ចនៅប្រទេសណាមុនគេនេះគឺជាសំណួរមួយដ៏ធំហើយក៏មានការចាប់អរំពីមហាចលនទូតទៅអ្នកតាមដាននយោបាយដើម្បីចង់ដឹងតើតើតំណែងកម្មាជីវជាមួយចិនយ៉ាងម៉េចតំណែងកម្មាជីវជាមួយសារ៉ាមរិចយ៉ាងម៉េចអញ្ចឹងកាលនេះគឺឃើញថាចិនគឺលឿនមែនតើឆ្លៀតឱកាសហ្នឹងគឺថាផ្ពុះយកមុនគេខ្ញុំចាំប្រតិកម្មនេះហ្នឹងការពេលលោកស៊ីនហ្សាវ៉េ អតីតតំណាងរដ្ឋមន្ត្រីជប៉ុនបើនោះលោកធ្លាប់អញ្ជើញអៃដាមហ៊ុនម៉ាណែតទៅទស្សនកិច្ចផ្លូវការនៅពេលកន្លងដល់ដឹងថាពលឺព្រឹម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 ថាអៃដាមហ៊ុនម៉ាណែតនឹងអាចខ្ល้ายទៅជាអឺអ្នកម៉ូតូវិលមួយអញ្ចឹងជប៉ុនចាប់ដើមតំណែងភ្លៀងតែម្ដងដោយមានយន្តហោះពិសេសមកទទួលចា៎ងារបានមិនឃើញដល់ព្រឹត្តិការណ៍ក្នុងព្រឹត្តិការណ៍នោះចា៎ចា៎ ឥឡូវនេ day, 寅寅ះនៅពេលដែលកម្មជាបោះឆ្នោតចប់ភ្លាមហើយមានការតែងតាំងអៃដាំហ៊ុនម៉ាណែតអីចិនគឺវឹកមកភ្លាមដូច្នេះក្នុងវិស័យការទូតបើប្រទេសមហាអំណាចធំគេមកបែបនេះហើយជាការពិតគឺมันអាចទៅប្រទេសណាក្រៅពីប្រទេសនឹងបានខ្ញុំមើលជាតម្រងពីខាងក្រៅទៅគឺតម្រងនឹងគឺទៅបែបហ្នឹង បន language... ្ទាប់មក act 1មានកម្មវិធីឯផ្សេងទៀតដែរដែល act នឹងទៅមុនពេលដែលលោកឯកឧត្តមអធិជនមណែទៅប្រទេសចិនដែរជាការពិតកន្លែងនេះគឺមានដំណើរទស្សនកិច្ចការងារមានកិច្ចប្រជុំកម្ពុជាអាស៊ានដែលធ្វើនៅថ្ងៃទី4ដល់ថ្ងៃទី7ខែ9ខាងមុខនេះនៅទីក្រុងចាកាតាប្រទេសអិនដូនេស៊ីនៅពេលនោះនឹងមានឋានៈដឹកនាំដឹកប្រទេសអាស៊ីដែរ បូកជាមួយនឹងដៃគូរបស់អាស៊ាន8ប្រទេសទៀតដែលមានទាំងប្រទេសចិនមានសហរដ្ឋអាមេរិកមានរុស្ស៊ីមានជប៉ុនមានកូរ៉េខាងត្បូងមាននូវហ្សេឡង់អូស្ត្រាលីហើយនិងឥណ្ឌាទៅជាមួយដែរអញ្ចឹងសត្វតៃជាប្រទេសមហាអំណាចធំធំទៅជុំគ្នានៅទីនោះហើយកាលនេះអាចជាកាលនេះជាវេទិកាមួយសំខាន់សំខាន់យ៉ាងម៉េចគឺលោកនឹងអាចជួប twe ភិក្ខាជាមួយនឹងថ្នាក់ដឹកនាំមួយចំនួន ហើយមកដល់ពេលនេះខ្ញុំក៏មិនតวนបានតែតួព័ត៌មានថាតាតានិងមានចំនួនក្រៅផ្លូវការណាមួយជាមួយនឹងមេដកណលរបស់សាររដ្ឋអាមេរិកមុននឹងជួបទស្សនកិច្ចផ្លូវការទៅប្រទេសចិននេះក៏ជាសញ្ញាសួស្ដាឲ្យអាចរងចាំមើលរឿងក្រៅឆាករបស់ខ្ញុំខ្ញុំនឹងសរសេរចេញពីប្រទេសឥណ្ឌូនេស៊ីឬមួយក៏ចាំមកវិញខ្ញុំនឹងមកធ្វើបទសម្ភាសជូនតែម្ដងកម្មវិធីនេះឧបត្ថម្ភដោយពេទ្យសជ្ជពើកម្លាំង work Pisa work បង្កាន់ធម្មពល ជំនួយការចងចាំបនសាភៀបស្រវឹង